ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើឡាបសាច់មាន់ដែលមានរសជាតិប្រៃផ្អែមជូរហឹរដែលយើងអាចយកទៅទទួលទានជាមួយនឹងបន្លែស្រស់ៗជាច្រើនមុខហើយចំណុចពិសេសមួយក្នុងការចម្អិនម្ហូបមួយមុខនេះគឺខ្ញុំប្រើសាច់មាន់ស្ងោរដែលនៅសល់កាលពីវីដេអូមុនមកធ្វើម្ហូបមួយចាននេះដូច្នេះដើម្បីដឹងច្បាស់សូមអញ្ជើញតាមដានអំពីវិធីធ្វើទាំងអស់គ្នាដំបូងយើងត្រូវហាន់ខ្ទឹមក្រហម1មើមធំជាចំណិតស្ដើងៗបើបងប្អូនប្រើខ្ទឹមក្រហមតូចៗអាចប្រើត្រឹម3មើមក៏បានបន្ទាប់មកទៀតយើងត្រូវហាន់ជីរណាស្លឹកខ្ទឹមហើយនិងជីវ៉ាន់ស៊ុយមួយមុខបន្តិចតាមចំណង់ចំណូលចិត្តហើយដូចខ្ញុំបានប្រាប់បងប្អូននៅដើមវីដេអូនេះក្នុងការចម្អិនម្ហូបមួយមុខនេះគឺខ្ញុំប្រើសាច់មាន់ស្ងោរដែលនៅសល់ពីវីដេអូមុនហើយនេះជាសាច់មាន់សុទ្ធដែលនៅសល់ចំនួន3ខាំយើងត្រូវហាច់វាជាដុំតូចៗល្មមតាមពិតទៅតាមរូបមន្តដើមគេនិយមប្រើសាច់មាន់ឬសាច់ជ្រូកចិញ្ច្រាំដោយយកវាទៅឆាឲ្យឆ្អិនដូច្នេះបើបងប្អូនអត់មានសាច់មាន់សល់ដូចខ្ញុំបងប្អូនអាចប្រើសាច់ចិញ្ច្រាំដោយយកវាទៅឆាឲ្យឆ្អិនជាមុនសិនហើយសឹមលាយគ្រឿងដូចខ្ញុំបង្ហាញបន្ទាប់មកទៀតឥឡូវនេះយើងត្រូវលីងអង្ករដើម្បីយកវាទៅបុកធ្វើជាអង្ករលីងបងប្អូនអាចប្រើអង្ករដំណើបក៏បានឬអង្ករខ្សាយក៏បានដែរបន្ទាប់មកទៀតយើងត្រូវលាយគ្រឿងសម្រាប់ធ្វើឡាបដោយដាក់ស្ករត្នោត1ស្លាបព្រាបាយដែលស្មើនឹង40ក្រាមឬក៏ជិតកន្លះខាំរួចត្រូវដាក់ទឹកត្រី3ស្លាបព្រាបាយពេញទឹកក្រូចឆ្មា3ស្លាបព្រាបាយពេញនិងអំបិលកន្លះស្លាបព្រាកាហ្វេហើយត្រូវកូរវាចូលគ្នាឲ្យសព្វដើម្បីឲ្យស្កររលាយអស់ជាមុនសិនបន្ទាប់មកសូមដាក់ម្ទេសម៉ដ្ឋតាមចំណូលចិត្តហើយកូរវាចូលគ្នាម្ដងទៀតហើយគ្រឿងនេះត្រូវមានរសជាតិជូរប្រៃផ្អែមមុតបន្តិចឥឡូវនេះក្រោយពីបានរៀបចំគ្រឿងរួចរាល់អស់ហើយយើងអាចដាក់វាចូលគ្នាទាំងអស់ដើម្បីច្របល់ចូលគ្នាបានយើងត្រូវដាក់សាច់មាន់ចូលទៅក្នុងចានធំមួយរួចត្រូវដាក់ខ្ទឹមក្រហមនិងជីដែលយើងបានហាន់ទុកអំបាញ់មិញចូលទាំងអស់ហើយត្រូវដាក់គ្រឿងដែលយើងបានលាយទុកអំបាញ់មិញចូលទាំងអស់ផងដែរចុងក្រោយយើងត្រូវដាក់អង្ករលីងខ្ញុំដាក់1ស្លាបព្រាបាយកន្លះតែបងប្អូនអាចដាក់តិចជាងនេះឬច្រើនជាងនេះអាស្រ័យទៅលើបងប្អូនចូលចិត្តរួចត្រូវច្បល់វាថ្នមៗចូលគ្នាឲ្យសព្វបន្ទាប់ពីបានលាយវាចូលគ្នារួចហើយបងប្អូនគួរតែពិសាវាភ្លាមព្រោះបើលាយទុកយូរពេកវាធ្វើឲ្យម្ហូបទៅជាលែងឆ្ងាញ់ហើយបងប្អូនអាចពិសាផ្ទាប់ជាមួយនឹងបន្លែស្រស់ៗជាពិសេសគឺជាអង្កាមអរគុណច្រើនដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា